ចាសួស្តីប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel នេះខ្ញុំថ្ងៃនេះដែរនេះខ្ញុំសូមផ្ដល់ជូននៅ topic មួយទាក់ទងនឹងការថែរក្សាសម្រស់របស់បងប្អូនចាហើយទាក់ទងនឹងការ topic នេះគឺនេះខ្ញុំចង់ចូលរួមសន្សំសំចៃដល់បងប្អូនក្នុងការថែរក្សាសម្រស់ទោះបីយើងមិនមានលទ្ធភាពឬក៏របស់ដែលថ្លៃប្រើប៉ុន្តែយើងអាចងាកមកថែរក្សាស្បែកមុខយើងជាប្រចាំតាមវិធីបែបធម្មជាតិហើយងាយរកមិនពិបាកនឹងចំណាយលុយច្រើនឡើយអញ្ចឹងចង់ដឹងថាវិធីធម្មជាតិ4យ៉ាងក្នុងការថែរក្សាស្បែកមុខឲ្យស្រស់ស្អាតនោះមានអ្វីខ្លះសូមបងប្អូនប្រិយមិត្តទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាចាទី1គឺកម្ចាត់ស្នាមអុចខ្មៅលើផ្ទៃមុខបើសិនជាបងប្អូនមានស្នាមអុចខ្មៅនៅលើផ្ទៃមុខបងប្អូនអាចជ្រើសយកវិធីនេះបានគឺយើងមានពងមាន់មួយគ្រាប់ហើយទឹកក្រូចឆ្មាមួយស្លាបព្រានេះគឺងាយស្រួលមែនតើសម្រាប់ពងមាន់បងប្អូនអាចរកបានហើយគឺយើងមានមាន់ដែលពងនៅផ្ទះយើងបងប្អូនមានចិញ្ចឹមមាន់អញ្ចឹងងាយស្រួលទេបងប្អូនអាចយកពងមាន់នេះហើយនឹងបងប្អូនអាចយកក្រូចឆ្មាដែលជាដើមរបស់ខ្លួនឯងផ្ទាល់ឬក៏បងប្អូនអាចស្វែងរកទិញនៅតាមតូបអីវ៉ាន់ចាប់ហួយជាដើមហើយទី2គឺជួយឲ្យស្បែកមុខភ្លឺរលោងទឹកដោះគោជូរ2ស្លាបព្រាទឹកក្រូចឆ្មា2ស្លាបព្រានេះគឺជាមិនពិបាករកទឹកដោះគោជូរដែលបងប្អូនធ្លាប់ញ៉ាំបងប្អូនអាចទិញមកហើយដាក់ជាមួយទឹកក្រូចឆ្មាហើយវិធីទី3នោះគឺជួយឲ្យស្បែកមុខតឹងនិងរលោងគឺម្សៅកាហ្វេ2ស្លាបព្រានិងទឹកឃ្មុំ2ស្លាបព្រាចំពោះម្សៅកាហ្វេបងប្អូនអាចរកបាននៅហាងកាហ្វេដែលគាត់បានកិនកាហ្វេហើយគាត់បោះចោលនៅកាកនេះបងប្អូនអាចសុំគាត់ឬក៏ចែកគាត់យកមកក៏បានដែរវាងាយស្រួលក្នុងការរកតាមតូបកាហ្វេហើយទឹកឃ្មុំបងប្អូនអាចទិញពីហាងទំនើបឬក៏បងប្អូនអាចមានទឹកឃ្មុំដែលយកពីព្រៃជាធម្មជាតិរបស់លោកអ្នកផ្ទាល់តែម្ដងវិធីទី4គឺជួយឲ្យស្បែកមុខមានសុខភាពល្អគឺម្សៅរមៀត1/4ស្លាបព្រាហើយនឹងប្រេងដូង1ស្លាបព្រាចំពោះម្សៅរមៀតបងប្អូនអាចស្វែងរកទិញនៅលើទីផ្សារបានហើយប្រេងដូងក៏ដូចគ្នាបងប្អូនអាចធ្វើខ្លួនឯងក៏បានដែរដោយសារយើងយកដូងយករំងាស់ឲ្យចេញប្រេងហើយយើងទុកក្នុងដបមួយបន្ទាប់មកយើងអាចយកមកលាយបានអញ្ចឹងវិធីទាំង4របៀបនេះគឺសុទ្ធសឹងតែជាវិធីងាយបំផុតដែលបងប្អូនងាយស្រួលនឹងរកទី1គឺកម្ចាត់ស្នាមអុចខ្មៅហើយសូមបញ្ជាក់បងប្អូនម្ដងទៀតគឺមានពងមាន់ហើយនឹងក្រូចហើយទី2គឺស្បែកមុខភ្លឺរលោងគឺមានទឹកដោះគោជូរនិងទឹកក្រូចឆ្មាទី3គឺអាចជួយឲ្យស្បែកតឹងរលោងគឺមានម្សៅកាហ្វេនិងទឹកឃ្មុំហើយទី4គឺជួយឲ្យស្បែកមុខមានសុខភាពល្អគឺម្សៅរមៀតនិងប្រេងដូងហើយបងប្អូនអាចមើលពីបរិមាណដោយសារនៅទីនេះគឺមានបរិមាណចំនួនដែលបងប្អូនត្រូវលាយដើម្បីឲ្យស័ក្តិសមនឹងសមាមាត្របើច្រើនពេកក៏អាចនឹងមានផលប៉ះពាល់ដល់បងប្អូនផងដែរអញ្ចឹងវិធីងាយៗសម្រាប់ធ្វើឲ្យមុខស្រស់ស្អាតបងប្អូនមិនចាំបាច់ចំណាយឬក៏គិតថាខ្លួនឯងអត់ស្អាតគ្មានលុយទិញរបស់ថ្លៃប្រើនឹងគេបងប្អូនសូមកុំគិតអញ្ចឹងសូមបងប្អូនចាប់ផ្ដើមស្វែងរកវិធីពីធម្មជាតិដែលវាមិនជួយឬក៏មិនទាន់ឃើញលទ្ធផលច្រើនប៉ុន្តែក៏អាចនឹងជួយស្បែកមុខយើងបានផងដែរហើយស្រស់ស្អាតបែបធម្មជាតិទៀតផងអញ្ចឹង channel របស់នាងខ្ញុំសូមបញ្ចប់ topic នេះត្រឹមនេះនាងខ្ញុំនឹងស្វែងរក topic ដែលថ្មីសម្រាប់ចែកជូនបងប្អូនទស្សនាហើយសូមបន្តនៅវិធីថែរក្សាស្បែកនេះនៅវគ្គក្រោយទៀតផងដែរអរគុណ